chất công phay phết nâng nông ca sầm rạ chỉ ban được tin đi môi tiết cứ xong mình tăng chất ở nâng nó pi môi bành hà môi tiết để mình trời chui mình thì bẹt dừng nhóm cứ cạp đo chim đấy cứ mình bắt bò sọc hiệp tê mình chẳng tê mình ai rồi bỏng ổn rồi còn lập bốc rồi còn mình to ai bắt đo chim đầm bay dừng do chim nâng tới đạo con mình ní chia kata sầm khăn bầm phật đại mình trời chui luôn chui mình thì pet có đôi chỉ chui luôn mình vinh ná chui con mình chui ở dụ chỉ vật con mình đòi mình bò để chạ chim tai bẩn tách mình bắt bò sọc hiệp hay có mình cột nặng tê mình ná nè nhom có xong ở con ông cả lúc để bàn chui sòng cua mình lúc mình để chỉ chuyên chuyên khai để quật mình pe chư nên cứ quật đôi chỉ mình đăng mình miền cài vô đăng sầm rạp màu và tổ tu xây van được nông tì pet dương nhom mình hơi để chia con là thò mũi để kết thai chia cái dương cua tại bản to tổng óc cái này đầm bay ao khai chôn chiết khai dương nâng tổ tu ban nơi cả xây vạt chia bàn mũi miềnประสิทธิភាពmiền quân lập hiệp mình check chi từ lừa về vay sinh tiết luôn bà sòng ở quân bà rồi sao ta côn mi nước ở miền Tây chương phía ở miền Cà Ao đây khiêm vô cọ màu nước miền ta khao chặt rịch mũi nó hay sẽ tực tiệt miền ta mùi quận trắng khiêm cọ sẹo màu hay quạt nó mơ tới vào pu ạch đang ấy thay chỉ chôn cây cọpเป็ดประกอบบ้านมีnhà lấy ông nói so với chôn nhà tamระยะkhiêmนั้นchônมีจำนวน$55quan tinh Cà Ao chônมีเปียก็โดยจุนดอโกนบอมมิงติงกะเอาเนี่ยเรียบมาละอพองให้จุนมิงอย่างก็50 กิโลเลยให้บรรทานจังอ่ะบ่านักดอกสลายจีบเพียบมาระยะใครบ่าสมอคุณมิงบ่าสมอคุณครูบ่าจองสัวปูทากะไรนี้แกเอาถ้าภูมิไอ้คุมไอ้สกไอ้แขดไอ้สมปูมีภาษาภูมิจะหลอดได้บ้านุ่มจีเศร้าบ้าคุมหรือเวียงแขดแก้วบ้าให้สกสำรองบ้าสกสำรองบ้าแล้วนึกกรมการขยมจองสัวทาตาปูเฟอร์ขนมบางไงนี่คูมันกำไรประมาณได้ในบ้านประเด็กแกเอาปูสลับมาไงเป็นไงอ่ะนะไงอ่ะนี่เวียมันเตียงเต้ช่วยการลานมาบัวยังการบ้านมันเนี่ย500วันนั่ง500ขมายบ้าน500ขมายนั่งอย่างก็บ่าวเคลียร์ที่บ้านแบบปอนปีปอนอะไรอย่างนั้นนะแบบใบยังเวียบ้านใบปอนเหมือนเนี่ยใบบ้านเนี่ยใบปอนบ้านเวียมันจังมันเท่าใบปอนจังมันเท่าเนี่ยแบบสมอจังบ้านปูเมียนมุกระบอยเซ็งเต้อ่อนมองนองเนี่ยเธอได้จังหมอเมียนเธอสายจำการสายเมียนสายเธอให้บ้านภาษาตัวบ้านตัวเตียงกรุบกรอนเต้เจ้าอ่อนมันกรุบกรอนเมียนติงกอหบมองบ้านกรุบเนี่ยไทยในบ้านอ่อนกรุบกรอนปูมาบิดเรียงสมุดหรือต่อไปยังไม่ผ่านเรียงสมุดเพราะได้ไปตีพออ่อนตัวจะช่วยได้บ่กำไสกำไสอายุประมาณกำไสกำไสเนี่ยบาทกำไสเนี่ยอายุประมาณไหน16 ឆ្នាំ16 ឆ្នាំไม่โตไหมบาทให้ปอนเธอการนั่งรอทั้งไงอ่ะบาทให้ดักจิงจูนทมอดักดักน้องจังจังประบาได้ประบาคลังไหมประบาได้ให้มาทั้งไงบ้านประมาณนี้ปอนบ้านปีเวลามันปอนแผมให้ใบปอนนั่งอยู่แต่เอามาติ่งกอยำกรบเอ๋อดกรบให้ทัวร์การประดอกเกณฑ์ติ่งดอนเต็มดอนจังเตยบาทให้โอนอามานแต่เรียนนี่จังอ่ะเรียนคลาคานจังโดยสารมหะกำห้องให้เมียนปกมาได้ดิเมียนบอมโอนประมาณเนี่ยได้ใบเนี่ยให้โอนอายุประมาณไหนทั้งไงนี่15 ឆ្នាំខ្ញុំអាយុ16 ឆ្នាំឈ្មោះអីដែរមួយសុកមាមួយកេតឈ្មោះកេតអាយុប្រហែលហើយអាយុ18 17ឈ្មោះអីដែរគុជបងប្អូនអាយុ20ឆ្នាំមានកូនចៅនៅមានគ្រួសារនៅមានកូនប្រហែលដែរតនមានកូនអត់តែមានកូនទេគ្រួសារធ្វើអ្វីដែរគ្រួសារមានការងារធ្វើផងអត់បងស្រីឈ្មោះអ្វីដែរណានឈ្មោះណានអាយុប្រហែលទេបងស្រី30មានគ្រួសារទេមានហើយកូនប្រហែលអ្នក3នាក់ហើយនេះចើកូនប្រុសរបស់បងដែរនេះចាកូនទីប្រហែលនេះទី1កូនទី1ហើយដែលខ្ញុំកំពុងតែសភាប្អូនប្រុសនៅខាងក្រោមហ្នឹងហើយបងស្រីយំបងស្រីហ្នឹងនឹកឃើញនឹកកូននឹកអត់បានកូនទៅអញ្ចឹងហ៎ចាប្តីជួយរកស៊ីចាំគាត់អត់រកស៊ីចិញ្ចឹមមិនថាគាត់អត់មានសមត្ថភាពមែនទេ
អត់មានការចេះដឹងឬក៏យ៉ាងម៉េច គេទៅដើររកស៊ីតែម្នាក់គេខ្ញុំចាំតែកូនតែ3នាក់តែម្នាក់ឯង ហើយសប្តាហ៍ថ្ងៃហ្នឹងម្ដាយឈឺទេសប្តាហ៍ថ្ងៃអត់ទេ ឈឺដែរ ហើយបងអូនមានការសោកស្ដាយដែលយើងអត់បានទៅរៀនសូត្រអញ្ចឹងហើយមកជួយទឹកជញ្ជូនថ្មអញ្ចឹងណា ស្ដាយ ស្ដាយហើយបងអូនចង់រៀនបន្តទៅទៀតទេ ចង់ បងចង់ដឹងថាហេតុអ្វីបានអូនឯងយំដល់ពេលបងសពងសភាបងស្រីម្នាក់ដែលគាត់មានកូនប្រុសដែលយំមុននឹងតិចហើយអូនឯងសពតែយំដែរហេតុអីទៅ ខ្ញុំអាណិតគាត់ដូចជាគ្រួសារខ្ញុំ គ្រួសារទី1គឺបងស្រីសិតជាស្ត្រីមេម៉ាយកាលពី DVD ឆ្នាំមុនសពជនមួយចំនួនធំបានស្គាល់គាត់ហើយនឹងកូនប្រុសមួយស្រីមួយមុខរបរគឺវាយថ្មចិញ្ចឹមជីវិតបានហើយកូនទាំងពីរនេះអត់បានទៅរៀនទៅសូត្រទេដោយសារតែជីវភាពខ្វះខាតបងស្រីនេះក៏មានជីវភាពដូចគ្នាហើយទៅវាយថ្មនៅកន្លែងតែមួយគាត់មានកូន3នាក់ជាស្ត្រីមេម៉ាយដូចគ្នាបាទនេះក៏ជាកូនច្បងរបស់គាត់កូន2នាក់ទៀតតូចៗនៅផ្ទះមិនបានធ្វើអ្វីទេថ្ងៃនេះគឺថាក្រុមការខ្ញុំបានអញ្ជើញពួកគាត់មកផ្សារយកគាត់មកផ្សារទាំងពីរគ្រួសារទិញជាអង្ករខ្ទឹមសាច់គោសាច់ជ្រូកស្ករទឹកស្អ៊ីវទឹកត្រីខ្លាញ់ហើយនឹងសភៅរៀនខ្មៅដៃទាំងកង់កង់មួយសម្រាប់មួយគ្រួសារផងដែរគឺថាបូកសរុបទឹកប្រាក់ទាំងអស់គឺអស់$231បាទដូច្នេះក្រុមការខ្ញុំឥឡូវហ្នឹងនឹងជួលម៉ូតូ2ដើម្បីដឹកជញ្ជូនអង្ករទៅជូនដល់ផ្ទះរបស់គាត់ទាំងពីរគ្រួសារហើយបងប្អូនពីនេះនឹងជិះកង់ទៅផ្ទះវិញហើយក៏មុននឹងជិះកង់ហ្នឹងគឺថាក្រុមការខ្ញុំជួយដឹកទៅដល់ផ្លូវលំចូលតូចមួយទៅឲ្យជិះទៅបើជិះតាមផ្លូវជាតិខ្លាចតើមានគ្រោះថ្នាក់បាទបងស្រីចូលទទួលលុយចំនួន$10,000ស្មើនឹង$25ហើយបងស្រីបានទទួល$20រួចហើយការនៅកន្លែងបាយថ្មនោះបាទបាទគេថាសូមថ្លែងអំណរគុណដល់អ្នកស្រីរំដួលនៅប្រទេសកាណាដាបានជួយឧបត្ថម្ភក្រុមគ្រួសារប្អូនប្រុសនិងប្អូនស្រីដែលម្ដាយជាស្ត្រីមេម៉ាយចំនួន$25តាមរយៈខ្ញុំហើយ$25ទៀតគឺថាអ្នកស្រីរំដួលមិនបានឲ្យទេប៉ុន្តែអ្នកស្រីថាខ្ញុំចង់ឲ្យអ្នកណាក៏បានដែរដូច្នេះខ្ញុំសូមដក$20ទៀតដើម្បីជូនដល់ម្ដាយប្អូនប្រុសនេះក៏ជាក្រុមគ្រួសារមួយដ៏ក្រីក្រផងដែរនៅភូមិស្រុកជាមួយគ្នាហើយព្រមទាំងទិញស្បែកជើងយកមកគូទៅខ្ញុំបានប្រមូលតាចាស់ៗនិងយាយចាស់ៗទាំងអស់មកជុំគ្នាដើម្បីជាចែកចំណោយដល់គាត់ពួកខ្ញុំមកនេះបានដូរប្រាក់ចំនួន$1000ដើម្បីចែកយាយតាអ្នកសំទានតាមផ្លូវរហូតដល់ភ្នំនេះហើយក្នុងចំនួនលុយ$1000នេះគឺមានលុយ$200ដែលមកពីប្អូនឈ្មោះ Peter ហើយនិងសុភីមកពីទីក្រុង Santa Rosa បាទតាលោកតាលោកយាយដែលគាត់នៅខាងក្រោយខ្ញុំនេះគឺគាត់គ្មានមុខរបរអីទេនឹងជនពិការដែលទូរគតនេះគឺគាត់មានតែអង្គុយសុំទានគេនៅតាមខ្នល់តាំងពីដើមផ្លូវរហូតទៅដល់ភ្នំតាម៉ៅគឺគ្រាន់តែមួយចំនួនតូចតែប៉ុណ្ណោះនៅមានរាប់រយអ្នកតទៅទៀតតម្រាំតែទៅដល់ភ្នំតាម៉ៅឈ្មោះយីអ៊ូលោកយាយអ៊ូចាលោកយាយបញ្ជនប្រមាណហើយលោកតៅហើយខ្ញុំនោះឥឡូវលោកយាយអាយុ90ហើយចាហេតុអីបានលោកយាយធ្លាក់ខ្លួនទៅជាអ្នកសុំទានតាមខ្នងអញ្ចឹងលោកយាយធ្វើមិនកំសត់បើកូនស្លាប់អស់សិតលុះឈាមស្លាប់ដល់ដុតបញ្ជាកាត់ផ្ទះហ្នឹងកំសត់អើយកំសត់ដល់ម្លឹងខ្ញុំនិយាយទឹកភ្នែកធ្វើមិនខ្ញុំចាំមកចៅវិទ្យាអូនអត់ដែរស្លាប់អស់ហើយខ្ញុំឲ្យយកច្រើនទៅទៀតបាទអត់មកសុកវិញពឹងកូនក្មួយដែរគ្រួសារខ្ញុំនៅស្វាយខំនោះឲ្យស្លាប់ដែរម្ដាយទៅស្លាប់នោះទៀតនឹងនិយាយដណ្ដុលផ្ទះឆេះអស់
ហើយឥឡូវនេះ